យើងទៅ unboxing តោះនេះតោះនេះឥឡូវនេះយើងទៅ unboxing drone AE3 Pro មិនដល់គ្នាបាទណែនេះហើយអានោះខ្ញុំកម្រាហ្នឹងមិនទិញមកបានស្រាប់ទេខ្ញុំទិញចាំ promotion គាត់ទៅហ្នឹងពេលទិញទៅបានហ្នឹងមកអញ្ចឹងឥឡូវយើងបើកមកគឺបានកាបូបមួយណែឥឡូវយើងបើកមកយើងបានជាមួយនឹងតេលេវិជាមួយបាទហើយយើងបានជាមួយនឹង drone AE3 Pro មួយបាទនេះគឺជាកញ្ចក់ការពារកាមេរ៉ា gimbal ហើយមកបានថ្មមួយទៀតបាទបើយើងទិញថ្មក្រៅក៏បានដែរគាត់ថាវាថ្លៃតិចចឹងយើងទទួលបានតែថ្មមួយទេហើយនឹងយើងទទួលបាន100សុភៅរៀនលេងហើយយើងបានជាមួយនឹងหนังសាកនិងគ្រឿងបន្លាស់ផ្សេងៗទៀតហើយនេះគឺបានដាក់ app កាមេរ៉ាចឹងនៅក្នុងគ្រឿងក្នុងវាបានឆ្នាំសាក USB A Type A មួយហើយជាមួយនឹងតូលវីមួយហើយស្លាប4ដែរស្លាបបាន4ហើយនឹងខ្ចៅទៀតនៅក្នុងពេជ្រដកមកនេះខ្ចៅវាហ្នឹងហើយអ្នកនេះគឺជារូបថតខ្លះៗដែលខ្ញុំបានថតពី drone AE3 Pro មួយហ្នឹងហើយនឹងមានវីដេអូទៀត